បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទវីដេអូថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញទៅបងប្អូនបាទអំពីការ remove កម្មវិធីនៅក្នុង computer ក៏ដូចជាបាទការ uninstall នៅ computer ដែលយើងហើយយើងចង់បាទ uninstall វាចេញទៅវិញអញ្ចឹងកុំឲ្យខាតពេលយូរបាទសូមបងប្អូនចូលទៅទស្សនាទាំងអស់គ្នាបាទជាដំបូងបាទបងប្អូនបាទចូលមកកាន់បាទកន្លែង search នេះមកបងប្អូនបាទបងប្អូនវាយពាក្យបាទ control បាទ control បាទ panel បាទយើងឃើញនៅខាងលើនេះបាទយើងចុចយកមកបងប្អូនបាទហើយបន្ទាប់មកវា pop up ទាំងមកបែបនេះបាទអញ្ចឹងបងប្អូនបាទមិនមើលអីវែងឆ្ងាយទេបងប្អូនបាទមើលមកកាន់បាទកន្លែង program នេះមានពាក្យថា uninstall program បាទយើងចុចលើហ្នឹងមកបងប្អូនបាទចុចលើ uninstall program នេះមកបាទបន្ទាប់មកយើងឃើញបាទកម្មវិធីដែលមាននៅក្នុងបាទ computer របស់យើងដែលយើងធ្លាប់បាន download មកឥឡូវខ្ញុំបាទ uninstall BlueStack នេះមួយចេញចុះបងប្អូនបាទដោយសារខ្ញុំលែងប្រើវាហើយអញ្ចឹងខ្ញុំ uninstall វាបាទសូមរងចាំបន្តិចដោយសារបាទមេវារឿងធំដែរបងប្អូនបាទ 1G ចិត្ត 2G ជាងបាទអញ្ចឹងខ្ញុំចុចកន្លែង uninstall នេះមកបងប្អូនបាទហើយយើង uninstall ទៅបាទរងចាំពេលដើរបន្តិចបាទ complete អូខេបងប្អូនបាទឥឡូវខ្ញុំបាទចូលមកម្ដងទៀតបងប្អូនបាទបញ្ជាក់អញ្ចឹងពេល load បាត់ហើយបងប្អូនបាទកម្មវិធីដែលខ្ញុំបាន uninstall អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងបាទបើសិនជាបងប្អូនបាទចង់ឧទាហរណ៍ចង់ uninstall នៅកម្មវិធីនេះបាទបងប្អូនគ្រាន់តែ click mouse ស្ដាំទៅវា load ពាក្យ uninstall នៅទីនេះហើយបងប្អូនចុចទៅបាទគឺអូខេហើយបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកនៅក្នុងថ្ងៃនេះបាទសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត